ដល់10ហើយបាទសូមឲ្យអ្នកជើងខ្មៅទទួលយកបាទចឹងខ្ញុំគិតថាជាមួយដីនេះឬប៉ុណ្ណឹងហ្នឹងមែនទេបងប្អូនស្ដាប់បានទេមើលទៅមែនទេបាទប៉ុន្តែបាននេះសូមផ្ដាំតិចទេបានទទួលហើយសូមយកទៅទុកឲ្យគង់វងហ្នឹងណាឲ្យត្រឹមត្រូវហ្នឹងណាកុំឲ្យចាំធ្វើបាននេះរាប់សិបឆ្នាំហើយមែនទេបានបានថ្ងៃហ្នឹងទៅស្អែកបាត់បាត់តដែរមែនទេស្មើអត់ឬក៏បានតែមួយខែបាត់ទៅបាត់អាហ្នឹងកូនណាធ្វើឲ្យថ្ងៃនេះ free ទាំងអស់គ្នាណាបាទបងប្អូនបាទបាទឥឡូវបងប្អូនអ្នកជើខ្មៅបានដែលចែកជូនអំបញ្ញមិញនេះមានបងប្អូនបើបាននឹងបងប្អូនកាលបំពេញដាក់ដីកសិកម្មបងប្អូនបងគុណ6រៀល1ម៉ែត្រការ៉េបើដាក់ថាដីលំនៅឋាន40រៀលបាទ40រៀលលុយខ្មែរណា6រៀលក៏លុយខ្មែរដែរកុំឲ្យដុល្លារបាទឲ្យដុល្លារពួកមន្ត្រីខ្ញុំមានឡាប់បាទមកឲ្យលុយខ្មែរប៉ុន្តែសុំចេះបើថាគុណទៅវាចេញ90រៀលបាទ90រៀលនោះគឺត្រូវយកគ្រប់ហើយ100ពួកឲ្យមាន10រៀលអាប់វិញលុយខ្មែរមានប៉ុណ្ណឹងបាទអានេះសូមគិតរៀងៗខ្លួនបាទសូមបងប្អូនគិតរៀងៗខ្លួនបាទចឹងនេះគឺថាជាតកតងជាមួយនឹងបញ្ហាបានហើយខ្ញុំគិតថាពេលដែលបើកទៅហើយសូមទុកដាក់ឲ្យបានល្អថែរក្សាឲ្យបានគង់វង្សពួកគិតប្រហែលជាអ្នកជើខ្មៅតាំងពីរាជអង្គកឹកមកគ្មានដែនសម័យណាបានចុះបញ្ជីឲ្យទេមែនទេប្រហែលជាទឹកនឹងនៅសម័យដែលចូលសម័យស្ថិតអីនេះទេបានធ្វើបានកម្មសិទ្ធិឲ្យបងប្អូនប្រជាពលរដ្ឋអ្នកជើខ្មៅចឹងកុំឲ្យបានបានទៅហើយបានតែ2ថ្ងៃបាត់បានតែ2ខែបាត់អានឹងគឺថាយើងដូចស្មើទាំងអត់ចឹងមែនទេសូមឲ្យទទួលបាននឹងហើយរក្សាទុកឲ្យបានត្រឹមត្រូវប្រើប្រាស់អីប្រើទៅតាមសេចក្តីប្រាថ្នារបស់បងប្អូនប៉ុន្តែត្រូវគ្រប់គ្រងនិងថែរក្សាឲ្យបានត្រឹមត្រូវបាទទុកឲ្យបានគង់វង្សគុតមុតអ្វីដែលយើងទន្ទឹងរង់ចាំពីយូរមកហើយបានមកហើយក៏សូមទុកដាក់វាថែទាំឲ្យបានយូរដែរកុំឲ្យតិចបាត់ព្រោះខ្ញុំរំលឹកអញ្ចឹងយ៉ាងម៉េចថ្ងៃណាក៏សូមធ្វើទូតាឡើងវិញដែរពួកខ្ញុំនេះហាត់លេខាចឹងបានដឹងថាប្រជាពលរដ្ឋយើងនឹងបាត់នឹងបាត់មួយថ្ងៃមួយថ្ងៃគឺថាទៅសុំអាចែកឲ្យហើយនោះតិចបាត់តិចបាត់ខ្ញុំនឹងបញ្ជាក់ឲ្យរហូតអាបញ្ជាក់ឲ្យមិនអីទេប៉ុន្តែបងប្អូនមិនមែនស្រួលទេណាតែទៅធ្វើម្ដងទៀតបងសេវាអត់ព្រីឲ្យទៀតទេបាទមានថ្លៃសេវាផងថ្លៃបច្ចេកទេសផងអីអីសពគ្រប់អត់បងប្អូនអស់លុយខាតលុយចឹងដើម្បីកុំឲ្យខាតលុយទុកដាក់ឲ្យល្អទុកដាក់ឲ្យល្អបងមិនមែនធ្វើបាត់នឹងមកមិនមែនអត់ចាយលុយទេប៉ុន្តែរដ្ឋាភិបាលចេញលុយចំនួន